DRC-010 ជា solution របស់ VP.Start ដែលបង្កើតឡើងសម្រាប់ធ្វើប្រតិបត្តិការជាមួយនឹង overhead flow indicator ដែលមាននៅលើបណ្ដាញអគ្គិសនីតង់ចុងមធ្យម22និង35 kV នៅពេលដែលបំពាក់ solution DRC-010 បងប្អូនប្រតិបត្តិការអគ្គិសនីនឹងមានភាពងាយស្រួលនៅក្នុងការស្វែងរកចន្លោះនៃកំហុសដែលកើតមាននៅលើបណ្ដាញអគ្គិសនីរបស់ពួកគាត់ដើម្បីឲ្យជ្រាបកាន់តែច្បាស់តោះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នានេះគឺជា boot របស់ DRC-010 ដែលយើងបានបំពាក់ជាមួយនឹង overhead flow indicatorអ្វីទៅជា overhead flow indicator ការបំពាក់ flow indicator នៅលើបណ្ដាញអគ្គិសនីគឺវាផ្ដល់ភាពងាយស្រួលដល់ប្រតិបត្តិការអគ្គិសនីអាចកំណត់ដឹងនៅចន្លោះនៃបញ្ហាដែលកើតមាននៅលើបណ្ដាញដើម្បីអាចទទួលបានព័ត៌មានទាំងអស់នោះតម្រូវឲ្យប្រតិបត្តិការបញ្ជូនក្រុមការងារជំនាញបច្ចេកទេសចុះទៅយកព័ត៌មានទាំងអស់នោះទៅតាមទីតាំងផ្ទាល់តែម្ដងដោយសារតែ overhead flow indicator មិនមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការបញ្ជូនព័ត៌មានដែល detect បានអំពីកំហុសនោះមកកាន់ប្រតិបត្តិការដោយផ្ទាល់នោះទេអញ្ចឹងហើយក្រោយពីយើងបំពាក់ overhead flow indicator តែមួយមុខគឺវាមិនទាន់គ្រប់គ្រាន់នៅឡើយទេដោយយើងបានដឹងហើយថាវានៅតែទាមទារឲ្យប្រតិបត្តិការចំណាយទាំងធនធានបច្ចេកទេសនិងចំណាយពេលវេលាច្រើនដើម្បីអាចទទួលបានព័ត៌មានទាំងអស់នោះក្រោយពីមើលឃើញអំពីបញ្ហាទាំងអស់នេះ VP.Start បាន develop DRC-010 នេះឡើងនៅក្នុងគោលបំណងប្រតិបត្តិការជាមួយនឹង overhead flow indicator ដែលវាអាចផ្ដល់លទ្ធភាពឲ្យប្រតិបត្តិការអគ្គិសនីទទួលបានព័ត៌មានទាំងអស់នោះបានទាន់ពេលវេលានិងឆាប់រហ័សតាមរយៈទម្រង់ផ្សេងៗគ្នាដូចជាព័ត៌មានតាមរយៈ control room ឬក៏ mobile app ជាដើម Solution DRC-010 បានផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាការទទួលបាននៅព័ត៌មាន alarm អំពីចន្លោះនៃកំហុសតាមរយៈ OEP grid និង mobile application ក្រៅពីនោះគឺប្រតិបត្តិការអាចមានលទ្ធភាពពិនិត្យអំពីបន្ទុកដែលកំពុងប្រើប្រាស់នៅលើខ្សែបណ្ដាញហើយប្រតិបត្តិការក៏អាចមានលទ្ធភាពក្នុងការកំណត់ព្រមទាំងទទួលបានដំណឹងអំពីការលើសបន្ទុកផងដែរមុខងារចុងក្រោយគឺជាមុខងារផែនទីដែលវាផ្ដល់ភាពងាយស្រួលដល់ក្រុមការងារជំនាញបច្ចេកទេសអាចកំណត់ដឹងនៅចន្លោះទីតាំងដែលមានកំហុសតាមរយៈផែនទីវាផ្ដល់ភាពងាយស្រួលនិងទាន់ពេលវេលាក្នុងការឲ្យពួកគាត់ទៅរកទីតាំងនៃកំហុសនោះបានឆាប់រហ័សទាំងអស់នេះគឺជាលក្ខណៈពិសេសនិងអត្ថប្រយោជន៍របស់ Solution DRC-010 នៅពេលដែលបំពាក់ជាមួយនឹង overhead flow indicator ដែលវាបន្ថែមគុណតម្លៃនិងអត្ថប្រយោជន៍នៅពេលដែលយើងប្រើប្រាស់តែ overhead flow indicator តែមួយមុខបាទសម្រាប់ព័ត៌មានបន្ថែមបងប្អូនទាំងអស់គ្នាអាចធ្វើការទំនាក់ទំនងមកកាន់ព័ត៌មានខាងលើនេះបាន